ថ្ងៃនេះនាំអ្នកធ្វើមកធ្វើទឹកក្លុកបែបសុខភាពសុខភាពញ៉ាំហើយឆ្ងាញ់ទៀតអញ្ចឹងក្នុងទឹកក្លុកហ្នឹងគឺខ្ញុំដាក់ strawberry blueberry ហើយនិងចេកចំពោះ strawberry និង blueberry ហ្នឹងគឺខ្ញុំដាក់រៀងច្រើនដោយសារវា low calorie ហើយបើចេកវិញគឺដាក់តែបន្តិចទេដោយសារអាហ្នឹងវាមានជាតិផ្អែមច្រើននេះខ្ញុំដាក់ chia seed អានេះរបៀបដូចគ្រាប់ជីអញ្ចឹងប៉ុន្តែវាឈ្មោះថា chia seed មិនមែនគ្រាប់ជីទេ Okay. ខ្ញុំដាក់វាចូលបន្តិចដែរអាហ្នឹងជួយសម្រក់គីឡូដែរហើយបន្ទាប់មកខ្ញុំដាក់sea moss ទៀត sea moss នេះរបៀបដូចស្រាយសមុទ្រចឹងណាវានៅក្នុងសមុទ្រអានេះខ្ញុំទិញហើយយកមកធ្វើខ្លួនឯងណាដាក់ប៉ុណ្្នឹងទៅអាហ្នឹងវាល្អវាជួយបានច្រើនមុខហើយបន្ទាប់មកខ្ញុំដាក់ peanut butter នេះអាហ្នឹងឆ្ងាញ់ណាស់ណាតាមពិត smoothie ហ្នឹងញ៉ាំតែប៉ុណ្្នឹងក៏ឆ្ងាញ់ដែរប៉ុន្តែខ្ញុំចង់ថែម peanut butter តិចខានញ៉ាំយូរអាហ្នឹងឆ្ងាញ់ដាក់ទឹកខ្ទិះហ្មងតែក៏ឡើងគីឡូដែរហ្នឹងហ៎បន្ទាប់មកដាក់ទឹកកកហើយយើងបិទការ៉បដាក់កិនអូយមិននឹងសលេងខ្លាំងហើយសារឥឡូវខ្ញុំនៅឡើងលក់នេះពេលហើយខ្ញុំដាក់ protein មួយវែកប៉ុណ្ណឹងគឺ30ក្រាម protein ដាក់អានោះទៅឆ្អែតបានយូរ protein ហើយខ្ញុំកិនវាប្រហែល10វិនាទីទៀតគឺបានហើយនេះឥឡូវហើយឯនេះ។